កំពុងសំដែងមែនទេ? ក៏ប៉ុន្តែនៅខ្លះគាត់សំដែងធ្វើរឹងមាំ ក៏ប៉ុន្តែក្នុងចិត្តគាត់អត់រឹងមាំទន់ជ្រាយ គាត់ថានៅពេលដែលគាត់អត់មានក្នុងឯង គាត់ត្រូវតែរឹងមាំ តែរឹងមាំរបស់គាត់ហ្នឹងគឺជាការសំដែង ដូចខ្ញុំសំដែងមិនចឹង។ ការពិតខ្ញុំមិនមែនច្រៀងទេ តែគាត់តែខ្ញុំធ្វើមាត់តាមទៅ វាដូចជាខ្ញុំច្រៀងអញ្ចឹង តែថាតែធាតពិតមិនមែនទេ ចឹងដូចគ្នាជាមួយនឹងការសម្ដែងធ្វើរឹងមាំដូចគ្នា។ ដើម្បីជៀសវាងកុំឲ្យបងប្អូនសម្ដែងធ្វើរឹងមាំ បងប្អូនត្រូវតែរឹងមាំដោយខ្លួនឯង ចេញពីចិត្ត ចេញពីកាយខ្លួនឯង។ ហើយការរឹងមាំវាមិនមែនអាចកើតឡើងភ្លាមភ្លាមទេ វាទាមទារឲ្យយើងជួបផលលំបាក យើងទាមទារឲ្យយើងឆ្លងកាត់នៅអ្វីដែលយើងគិតថាវាលំបាក ហើយយើងអាចដោះស្រាយបញ្ហាបាន ទៅអាចរឹងមាំបាន។ តែបើរឹងមាំដោយការសម្ដែង គឺមានន័យថាយើងមិនទាន់មាន challenge នៅក្នុងការដោះស្រាយបញ្ហាឡើយទេ អញ្ចឹងយើងអាចសម្ដែងបាន តែទន្ទឹមនឹងការសម្ដែងនោះ គួរតែរកវិធីធ្វើឲ្យផ្លូវចិត្តខ្លួនឯងរឹងមាំ។ មនុស្សយើងសំខាន់ណាផ្លូវចិត្ត តែអត់មានចិត្តធ្វើឲ្យការទេ។ ចិត្តអាចឲ្យមនុស្សយើងគេអត់ក្រោបខ្ជិល ចិត្តអាចធ្វើឲ្យមនុស្សយើងព្យាយាម ចិត្តអាចឲ្យមនុស្សយើងងើបទាំងឈឺទៅធ្វើដោយមិនខ្លាចអីទាំងអស់ តែផ្លូវចិត្តយើងនឹងមក។ តែបើផ្លូវចិត្តយើងទន់ខ្សោយហើយ គឺបើដូចក្នុងខមមិនបងស្រីខ្ញុំគាត់និយាយចឹង គាត់ថាឥឡូវគាត់ចិត្តភាសាដែរ ត្រូវពួកអី ទី1គាត់អត់ស្គាល់ពីជំងឺផ្លូវចិត្ត ទី2គាត់មិនដែលយល់ពីពាក្យថាដោះស្រាយបញ្ហា ហើយរៀនរំលែក។ មនុស្សយើងអាចនៅជាមួយនឹងបញ្ហាដែរ ត្រូវតែចេះដោះខ្លួនឯងចេញពីបញ្ហាតាមមួយវិនាទី ក៏អាចធ្វើឲ្យយើងស្ងប់ចិត្តដែរ។ ឧទាហរណ៍តាមរយៈការលេងប្រព័ន្ធ social media តែការលេងប្រព័ន្ធ social media នេះ យើងលេងកុំឲ្យលើសពីអ្វីដែលយើងមើលទៅវាជ្រុលហើយ ឬក៏ញៀនពេក។ ធ្វើអីក៏ដោយកុំពេក តែពេកគឺអត់ប្រយោជន៍។